บ้องน้องซาอะไรนะนี่หัวจุกอะไรลูกแม่ครับลุงจังไงมอนอ่างไงมอนอ่างแต่รอบน้องซาอะไรมีแต่ลูกจุกเมนลูกได้ใช่แล้วอ้วนเลยเขาอ้วนมาบ้องเจ็บจริงยังไม่เลยอาชัดน้องหมวกนะน้องแบบน้องหมวกในชุมชนป่าเลยป่ามันมาจบมาในแง่นโอ้ยฮะนับบ้องนับดอกจักกะอันยังห่องอันน่าคลายอะไรฮะไอ้สิจรันเกยมาเนี่ยเหรออันนี้จรันอีกเกยอันนี้จรันอีกเกยเจ๊อูเจ๊อูบ้องไงเฉินตบ้างไหมบ้องมาอุ้ยดูมาเจ้าบ้องจะมีซู่บ้องเอาเริ่มมาดาวกันไหนให้ดูตบไปเพิ่งตบไปนี่ดูตบหนอนชิ้นงานนี่นะบ้องมากะโลมันเอาตบไปนึงฮะยังติงเกยตะแพรมเด้อแพรมด้วยแจ๋ท้าแกมป้อนลูกอัดเลยกัดไคลสิบ้องนั่งมองไงจ้าตรงอัดลูก5มันก็ลูกได้พวกเราแจ๋5นี่เดี๋ยวปีนึงมาจ้ะอ้อมบัดจะบัดองค์เอาไปโยมบัดครับครับอ้าวตะไบสิเกตะไบขมายืนตะไบไอ้เกมอ้นจ้าบ้องตะไบขมายตะไบตะไบข้าโอโอเคบ้องโอเคอ่ะจ้าខ្ញុំមានខ្ញុំមានមានមានទឹកលៀងខ្ញុំជួយលៀងឲ្យបន្តិចមកនេះអំពើបង5បងជួយលៀងទឹកឲ្យបន្តិចមកបងហើយចុះស្វាយលក់មិនអូនស្វាយអូស្លៅនឹងអូខ្ជាយថ្ងៃនេះក្រូចពោតសាប់និយាយទឹកឲ្យបងចាលៀងទឹកឲ្យបងទេបើចុះស្វាយនេះ1គីឡូហ្មងក្រូចថតមើលក្រូចមើលបងកត់ភ្លក់តិចមើលអើមើលមីងកត់ភ្លក់តិចមើលតែញ៉ៃតបែកចាអញ្ចឹងបងក៏ណាណាខ្វះហើយមកអញ្ជើញមកបន្តិចមកអូយជាតិសាបអ្ហាបានបានបានអូផ្អែមសាបគាត់លក់តែផ្លូនផ្លូននេះលក់ឡយអូយមើលទឹកឆ្ងាញ់ហ្នឹងអាមិញនេះអត់ឆ្ងាញ់ហ្នឹងឥឡូវដល់ពេលគេចិត្តឲ្យឆ្ងាញ់ហ្មងអញ្ចឹងឲ្យគាត់រើសបណ្ដឹងរសជាតិយើងអត់ចេះរើសប្រយ័ត្នអត់ឆ្ងាញ់ណាអត់ទេអត់ចង់ជឿនឹងលួយអូនណាតែយើងជឿតាមក៏បញ្ញាពេកខត់ចិត្តចង់ឲ្យយើងត្រូវហើយចាមកអូនមកឯណាចង់បានអ្នកលក់ស្មោះត្រង់ដែរហ្នឹងណាញោមមកនិយាយឲ្យឃើញទៅអឺចិត្តចឹងមកអូយគេមានម្រេចមានអំបិលមានអីទៀតត្រូវចិត្តខ្ញុំហ្មងអើយអាមីអូនខ្ញុំមកអត់មានមិញអើយគាត់ឃើញកបិតហ្នឹងក៏លែងឆ្ងាញ់ណាបើទុនល្មើយចឹងណាមកផ្លូនមកផ្លូនវា52ផ្លែបងហ៎តែ4នេះអត់បាន52ឥឡូវហ្នឹង53លើកទាំងខាងមួយទាំង33កាតែខ្ញុំគិតថា53អូអង្ការខ្ញុំទិញលោកមុនមួយផ្លោនមួយផ្លោនធ្លាប់តែ50ឥឡូវគឺគិតតែ52ដែរតែកំឡុងនេះមកតែណូខ្ញុំតែមុនក៏បាន46ដែរលើ2 46កំណាស់ទាំង54ខ្ញុំមិនដឹងទេខ្ញុំទិញនៅស្រុកនៅភ្នំពេញមកផ្លោនហ្នឹងតែ52មកផ្លោនហ្នឹង52ហើយក្បាច់គេ2ទៀតឡើង54អូមកនេះអត់ទេចឹងហ៎អូនៅនេះខុសនៅនោះហ៎បងហ៎អ ah, ើអញ្ចឹងញ៉ាំពេញគេទៀតហើយចាញ៉ាំពេញគឺ52ក្បាច់2ទៀត54អូមិនបាច់ចិត្តច្បកគេទេបាច់ចិត្តទេច្បកហ្នឹងគេវីតាមីនចាតែបងទាំងហីនឹងកូនកូនគាត់អត់ចិត្តញ៉ាំច្បកអីណាតាធំនឹងមួយឡើងមកឆ្ងាញ់ហ្មងនេះទឹកលកហើយទៅញ៉ាំកបិតរៀងធំតិចមកអឺអឺអឺ
chế máu đã ơi em bảo cái cô ha mơ quát được bảo cái rồi hả ô hát rồi nè quán đây rồi hát rồi hát rồi ngày nên khi mà tình tập bài nhầm về ôi miền bắc miền ấy tiệt này đăng ơi nhà tình tập bài vô từ đang sầm nắng cái chế hồ ơi liếng cái này chế liếng liếng chặt ai tiếc nè sầm nắng một té nè ôi lo nè nè bong nè khối nhân khang nè bong ok nè đa khang ok dương rừng chăng á dương chăng vô tầng tôn dương chăng vô tầng sắc dương chăng vô tầng ấy có bán đấy nắng ngày bị sủa là mềm tèn ô bông miên mai em điện này mai mai chơi rồi nói chưa có tình kể chẳng nè nè bên này mưa nè đang thông thông lọ bông nè cha cho ngay nhóm màu xa bắt đầm bong xa chỉ thầm mây tía ra bằng ồn cha lâu màu mà đoan tía ra màu tinh tử rên là ngay lâu chùm đo nữa hả đo nóng xa mà vừa nịt bờ kìa lòng thông bờ thôi ui mà sẽ đáy kìa là ôi ôi nụm cơm nụm mắt nụm xòm là tên mơ hồn đi cơ chơi mơ băng theo nó chăng nhỉ chăng chăng hao hế không hay miên chiết ọt đặt mơ mà chăng mà em phụ sân chấm tình ừ tự lạnh lên trong nưng đó tới mên ta phụ sân chấm tình đã tổng ngóc mau khai cái lạc cái lâu trong cái lâu trong trai ọt tê nhằm mấy cái lâu chất nhằm thèo tôi chất nhằm thèo ta cho chất si thèo nè tôi chất nhằm thèo ta cho chất si thèo nè chê thấy rồi nô men ta hấp tê vậy men chê nè bon nè à còn cái cà chua mới chín ăn nhá cái nhá nhung tinh thiếu có tinh từ lâu à liền cái nhé hay nhá nè đăng được nha nhé. À đây cha mày được trăng lô hai ai bong mà tinh ngâm tiền. Yeah. Mình bên lô hai ai bong ba giấy thang ở lò ai ở chòm. Yeah. Good. Tay em nè. Sắp bài. Này chuẩn bị đồng bẹ. Mình lô ở đây. Chua tới tay tầm chú mình ở lời tay chọc bạch mê đây thôi. Mình bên nâng lô ở hết rồi bán được trái rồi. Tạm được ông ở đồ chiếc ấy. Bạn này quật bạch thấy cho ơi kì. Nó miếng sọt ngọt này là coi mà chui tinh này mà đòn da miếng nung sôi môi má nung sôi nè đâu mà con mới ai mà đâu mới con phụa mà đau phụa nó nên tinh ăn tinh nghe cái lô gì mẹ bụi thật à nó hì hì mày ăn nhầm xong nào phòng cái bạc cái gì bạc cái gì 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 cái gì
អូក៏ដាក់អីក៏យកដែរមកឲ្យមកមិនខ្វល់ច្រើនអត់ខ្វល់អូមកគេប្រគេនចង្ហាន់លោកដាក់បង្អែមណែគ្រូបនធ្វើទៀនលោកបដាទៅសំបនវិសាលយើងបងដាក់ចង្ហាន់គុនតូចដាក់5ដុំមកដាក់5ដុំមកបងចង់ឆាន់អីប្រាប់ញោមទូចញាក់ញោមអ្នកលួចង់ឆាន់អីឆាន់អីក៏បានដែរនេះឈប់បងដាក់អានេះមកកញ្ចក់ហ្មង2000ហ៎អញ្ចឹងបងលីមើលញោមដាក់សោយហ្នឹង3មកអាហ្នឹង2មកអាហ្នឹង1មកក៏5000ណាហ្នឹងហើយចាឲ្យបងឯងមានសធាអីដែរហ៎ចាមានសធាជួយដាក់បន្តិចទៅដាក់នំ1ហ៎ហ្នឹងហើយឥឡូវគុណចាស់ណាសាធុកអីកុំឲ្យយំកុំឲ្យអីលោកទូចទូចអញ្ចឹងលោកខ្លះយំណែបងណែយក5000ចាអរគុណអូច្រឡំកន្លែងឈប់ទៅផ្អែមបាញ់ដុកបាញ់ស្រងអូចូលច្រឡំកន្លែងទេតែដូចតែគ្នាទេពេញកន្លែងណាក៏ត្បាញដូចតែគ្នាដែរយេតែខាងនេះវិញមកហេឡូអ្នកលក់មានលក់ស្រាក់អេស្រាក់អាទូចទូចមានអាទូចជាងដឹងអេពូមានអាកូនស្រាក់អត់ខាងមុខមិនចាអរគុណទៅសិនណាណាចានេះមកខាងនេះក៏បានចូលជ្រក់ទូចឆ្លក់បងចេះមានលក់កូនស្រាក់ទូចហ៎ស្រាក់ប៉ុណ្ណាស្រាក់អាស្រាក់អ៊ីណុកអាទូចហ៎ស្រាក់ឫសតោយូស្រាក់ស្រាក់អាឡាំងមានទេយើងយកញុំមួយមើលមានត្រឹម3ក៏បានដែរដាក់បាយដាក់ម្ហូបដាក់អីមកក៏បានដែរឲ្យតែនេះមានម៉ានអាហ្នឹងអូគាត់ទៅហ្នឹងយេម៉ានលុយ25000ហ្នឹងមិនក៏ថ្លៃមែនហ្នឹងថ្លៃអីណុកសតបោះអីគេមើលសុំមើលតិចមើលអូហ្នឹងខ្ញុំប្រើដែរហ្នឹងហើយប៉ុណ្ណឹងល្មមស្អាតអត់ចង់ហីអេ20000គាត់បានទេខ្ញុំយកមួយអត់កាត់ថ្លៃដែរទេអញ្ចឹងអត់ជួយទិញទេណាបើអត់លក់អ្ហាអត់ជួយទិញអត់កាត់ថ្លៃទេអញ្ចឹងទៅសិនណាអញ្ចឹងអត់ជួយលក់អត់ចង់ឲ្យខ្ញុំទៅយកកន្លែងផ្សេងណាចាទៅបងអូទិញអាសត្វសេះនេះក៏បានដែរនេះចាហ្នឹងមានអា3ហ៎បងណាហ្នឹងហើយអូទូចពេកមានអាធំប៉ុណ្ណឹងហ្នឹងនេះប៉ុណ្ណានេះតែយក3ហ៎3ហ្នឹង20ទេអាហ្នឹងក៏ថ្លៃម្ល៉េះចាអានេះបោះអីគេហើយសេះប្រកាំងចា15អូអានេះថ្លៃត្រូវរបស់គេព្រោះវាធ្ងន់ចាណាចាធ្លាក់ក៏អត់ប៉ុណ្ណឹងហើយអត់មានអាធូថ្លៃជាងហ្នឹងឯណោះមើលទៅមានតែកន្លែងបងហ្នឹងដែរត្រូវទិញពីគាត់វិញឯទៅចាចាពពួកលើលើនោះតែល្អល្អជាងកន្លែងមកឯងលក់ដល់20000ហ្នឹងដោះមកលេងយកវាស្ដាងស្ដៅអញ្ចឹង
ទេខ្ញុំចង់បានយូរអញ្ចឹងពេលអញ្ចឹងយកទៅជូនគេអ្នកក្រហ្នឹងណាជូនយកនឹងទៅ20000បងអានេះម៉ាននេះ40000នេះក៏នឹងថ្លៃជាងអាសេះវិញអើមិនក៏ថ្លៃជាងអាអីគេអាមួយយ៉ាងទៀតនោះអាមួយយ៉ាងទៀតក៏20000ហើយមុនម៉ោងទៀតហ្នឹងកូនហើយមានអីហួស20000ទៀតហើយយួរនៅធ្វើមកហូបហ្នឹងអាហ្នឹងម៉ានអាហ្នឹងម៉ានអាហ្នឹងអត់ចុះអីចាទៅគៀននេះទេចាយកទូជាងគេត្រូវទូជាងគេបងយកអំដល់ហ្នឹងឯងដើរចុះដើរឡើងមកកន្លែងនឹងកណ្ដាលមើលទៅអត់ព្រៃចិត្តណាប៉ិណា25000ហ៎ណាប៉ិណាបើចុះដល់ខ្ញុំដើរចាញ់ទេត្រូវឯងចាញ៉ៅណាឈក់មកអូខេទៅមកកន្លែងទៀតហើយយេអីបានហូបណាអីពីបើមកពីបើមកស្ងស្ងងពីបើតាគីឡូម៉ានបងក្រាមខាងគេយកអស់ហើយ25000ថ្លៃឈើនេះខាងខាវខាងនេះមើលម្រះល្អល្អម្រះត្រីគេលុយមិញលុយត្រី35ចេះ325ណាគីឡូម៉ាន25 25អា35ហ្នឹងចេះអត់ទេមកស្មាននេះនៅសាគេអត់តាន់ព្រួយហើយអញ្ចឹងមានរបស់បបន្លែប្លុកអីអស់អស់ញ៉ៅអីមកមកឆ្ងាញ់បងអាចាញ់ទៅបងអាចាញ់ទៅបងចាឥឡូវបងប្អូនយើងចូលតាមបងផ្លែទេឥឡូវចេញមកវិញណាតាមរោទិញបាយឲ្យឆាយម្ដងចាឲ្យឆាយឬឆៃដល់ថាមានលក់អត់ទេមើលសិនអស់ហើយដឹងចេះអំហូបមានហូបអីខ្លះចេះចាំទៅប្រាំលើមួយទៀតអត់ទេមានផ្លូវមន់មានសាច់មន់អីជាណែខ្លាំមកដុំហានខ្លាំ2500 3000បងណាឲ្យ2ហ្នឹងមកបងអូនមើលមហោបដូចឆ្ងាញ់ណាស់ចាក់ឆាយបីហើយចាំត្រីងៀតនឹងលក់មិនបងត្រីងៀត60-65មួយ6000ណែម៉ានេះហ្នឹងអ្ហាបាទបាទអូចាបងដាក់បាយឲ្យខ្ញុំ5000អេ10កញ្ចប់មកបងដាក់បាយខ្ញុំ10កញ្ចប់មកចុះមានកន្លែងណាគេលក់សាច់មន់អាំងមន់អីទៀតទេបងនំសាឡៃណាបងនំសាឡៃណានេះមកជួកន្លែងលក់មែនហ្នឹងអញ្ចឹងហ៎មន់អាំងហ៎មន់អាំងដល់ដល់ក្នុងតាឡៃគេលក់ជ្រូកមានលក់ដែរចាយដាក់4លើអូយមើលទៅឆ្ងាញ់ណាស់ណាស់ឆ
ាតាពេងជូរនេះ4000ហើយ3ចាអាទៅទូខ្ញុំយកមានស្លោកោទេលោកយោនអាយមិនកាន់ប្រាំហ្នឹងចាណាបាយ2ដងមើលធ្វើតាំងមកម៉ងបងម៉ាន់ហូបត្រី60លើកម៉ង60អូបាយអូនបីនេះបោះអ៊ីនៅថាតាអស់ណាមិនទេមិនដាក់ឯងមិនដាក់ឯងចាអឺណាស្លាប់ខ្ញុំនេះពូខាងណាណាចាអស់ម៉ានលុយបងអស់ម៉ានលុយបងបាយដាក់ប្រចប់ហើយនឹងស្លាប់មួន15000នេះទៀតអរអត់អត់អត់មានតែបាយនឹងស្លាប់ចា15000ទេពូចាពូចាអូនទៅហាងនេះចាប់ឆាយឯងបងឯងហើយនឹងថាទៅពីឯងចាពូណាចាទិញបាយហើយកន្លែងគាត់មិនមានលក់តែហូបទឹកហើយមកហូបសាច់ហ្នឹងគឺអត់មានលើខ្ញុំដើរតាមចាកន្លែងគេលក់មីហងផងទៅទិញអឺក្រៀមក្រៀមមហូបក្រៀមក្រៀមចាពីហូបក្រៀមក្រៀមនេះតោលុបពេញផ្សារអត់ស្គាល់ខ្ញុំតែឃើញបងឯងដែរមកបាទមកមកមកទៅមកទៅទៅបងណៃមួយម៉ានបង4ណា3បានណាយក10អីយក10អីលក់5000ថាយកលក់4000ឥឡូវ35មកយក10ណាក់មកឥឡូវ11ទេអឺអត់13មិនដៃណា11មកកៅដែរហ្នឹងមកខ្ញុំឡើងឈើ3 4 5 6មកបងចេះខ្ញុំ3កន្លងអាចថ្មមកក្នុងយកក្នុងអូយនេះជុំគ្នា7 8 9 10មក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 5 4 5 10បង10ដកចកាក់ឲ្យខ្ញុំហងយកមានអមតាតយេអញយកបាយអីអត់ពេញហើយហើយខ្លាអត់មានខ្ញុំខ្ញុំមានបាយមកហូបមកកលេបងចាមានកែតមួយនេះទេម៉ែមើលអត់មានកែតស្ងោរម្រេចស្ងោរអីបងហើយផ្លូវមន់លក់មិនហ្នឹងមន់6000បាញ់ដើរលេងនេះត្រូវនេះ70មិនមកដើរអត់ទេខ្ញុំទិញឲ្យឆ្កែហើយអរគុណម្ចាស់ជំនួយខ្ញុំដែលបានឧបត្ថម្ភឲ្យខ្ញុំទិញចាបាយសាច់ត្រីចាយកទៅឲ្យឆ្កែឆៃគឺបងប្រុសមិត្តយីចាព្រមទាំងក្រុមគ្រួសារចានិងកូនកូនរបស់គាត់ចាមិនធ្វើតែធ្វើបុណ្យជាមួយមនុស្សទេបងធ្វើបុណ្យជាមួយសត្វទៀតអរគុណខ្លាំងមែនទែនជាមួយទឹកចិត្តចារបស់បងដែលបងបានឧបត្ថម្ភប្រាក់ឲ្យខ្ញុំចាទិញចានៅអាហារសម្រាប់ឆ្កែឲ្យវាឆៃឥឡូវថ្ងៃនេះទិញត្រីម្ដែង10ចាបាយហើយនឹងផ្លូវមន់2ចាមិនហ្នឹងអស់15000ឥឡូវនេះអស់ប៉ុន្មានទៀតអស់40000ទៀតអញ្ចឹងអស់សរុប55000ចាចាវាតែប៉ុណ្្នឹងឯងយកខ្ញុំមកខ្ញុំមកនេះបង40000អរគុណច្រើនហេងហេងបងណាចាបងចាគុណច្រើនអី
កបាយគេចាប់យកទៅញ៉ាំចា៎ហើយខ្ញុំទទួលបានការឧបត្ថម្ភពីបងប្រុសមាត់ទីក្នុងក្រុមគ្រួសារនៅទីក្រុងឡង់អាន់ជេលេសរដ្ឋាភិបាលណាស់ពីគាត់អាមេរិកចា៎បងបានឧបត្ថម្ភទឹកប្រាក់ឲ្យខ្ញុំចា៎ទិញបាយទិញម្ហូបឲ្យចា៎សត្វឆ្កែហើយបងថាធ្វើបុណ្យជាមួយមនុស្សហើយឥឡូវធ្វើបុណ្យជាមួយសត្វទៀតចា៎ព្រោះថាបុណ្យគឺជាស្ពានទានគឺជាផ្លូវគ្រប់យ៉ាងគឺគាត់ធ្វើដើម្បីបំពេញនៅក្តីជាតិនៅភាពរីករាយសប្បាយចិត្តចា៎របស់គាត់ចា៎ហើយអញ្ចឹងបុណ្យកើតឡើងពីជាតិត្រីអររីករាយសប្បាយចិត្តគឺថាបានបុណ្យខ្លាំងចា៎ខ្លាំងធំមែនទែនតែម្ដងចា៎ហើយខ្ញុំក៏សូមខន្តីអភ័យទោសពីសំណាក់ចា៎បងប្អូនចា៎ដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយចា៎បងប្អូនខ្លះគាត់អត់មានចំណាប់អារម្មណ៍ចាធ្វើបន់ជាមួយសាប់ចាក៏សូមអធិស្ឋានព្រោះថាអារម្មណ៍នោះមានអ្នកផ្សេងគ្នាណាពុកម៉ែបងប្អូនចាអញ្ចឹងបងប្អូនចាមិនមានចំណាប់អារម្មណ៍ចាធ្វើបន់ជាមួយសាប់ចាបានទស្សនាហើយក៏ខ្ញុំសូមអធិស្ឋានចាឲ្យយើងខ្ញុំដោយការគួរផងចាហើយក៏អធិស្ឋានឲ្យម្ចាស់ជំនួយខ្ញុំចាដោយការគួរដូចគ្នាចាចាបងប្អូនឥឡូវខ្ញុំមកដល់ផ្ទះនេះហើយខ្ញុំឃើញឆ្កែចាឆ្កែច្រើនមែនតើនេះហើយបងប្អូនហើយខ្ញុំទិញបាយឆ្កែមកចាមានគោបំណងចាចង់ឲ្យឆ្កែវិឆ័យចាមកចូលមកកូនចាំមកមកឡើយមកលឿនកូនមកលឿនមកលឿនមកកូនមកមកម៉ែមកជួយដាក់បាយវាស៊ីម៉ែមកម៉ែដាក់បាយនេះឃើញឆ្ងាញ់នេះកូនឃើញហ៎មកលឿនមកណែណែឃើញហ៎ឃើញឆ្ងាញ់ហ៎មកណាឃើញស៊ីបាយណែមកតាមមកអទូចនឹងមកមកណែអទូចនឹងមកខាងគ្នាមកដាក់រៀបមកជួយរៀបគ្នាបាទឲ្យវាស៊ីជួយគ្នាហ្នឹងហ៎ជួយគ្នាមកអូនកំពុកគេមកនេះមកនេះបាយមកណាគេបងនេះស្កៅខ្ញុំហ្នឹងឆ្កែណាក៏ឲ្យដែរឲ្យទាំងអស់ឲ្យតែឆ្កែមកហ្នឹងណាវ៉ាមកវិញណាមិនមកទេខ្លាចណាស់មកខ្លាចគេម៉ែទៅយកទឹកតិចមកម៉ែលាយវាដល់3លើចាដល់3លើវានេះនេះណានោះក្រាំក៏ចាប់ទៅអានេះក្រាំក៏ចាប់ទៅមកយ៉ាងណាបងមកស៊ីអូបាញ់យេនេះណាមកស៊ីចំត្រោលើឡើងឲ្យមានខក់ហើយណាលឿនមកឈប់បងឈប់ប្រឡាក់ប្រឡាក់បាយប្រឡាក់បាយវិញច្បល់សិនបងច្បល់សិនចាច្បល់សិនខ្ញុំតាន់ឲ្យហៅវាអូមកណោះមកមកនេះអានេះមកត្រោលគូតេកំពឿនមកអត់បានទេមើលឈប់មកឈប់នេះអូនកំពឿនហើយអូនយេព្រីងណាម៉ែចាក់ចូលនេះមកអូនតាន់ណាអូនកុំមកវានេះឲ្យកុំមកវានេះកុំមកវាអ៊ុលឲ្យវានេះណាដាក់បងដាក់ឲ្យកុំមកវាអ៊ុលដល់តែឈើបោះចូលកុំថយឆ្ងាយចឹងមើលឈប់ខ្លួនដល់បោះចូលអើអូនតាន់ណាកូនគេអីបោះចូលអញធ្វើចេញមកចាញ់ទៅចាញ់គេយីណាអូនចាញ់ហេបោះចូលអានឹងឥឡូវឡាប់នេះឲ្យមកអូវិស៊ីសិនអូវិស៊ីសិនអាក្លាយនឹងអូវិស៊ីសិនអូបាយតាទីក៏វិខាប់ណាស់ណោះឃ្លៀនវាណាស់ដាក់មកលៀអូណាស់ណាស់ណាស់ទៅកន់ទៅណាបន្លំមិនសិនអូវិស៊ីចឹងសិនហ្នឹងចាំមួយចាំនេះថាថាវិញមិនស្រោមតែកំពឿនទេកំពឿនទេជីចឹងនេះណាមកកំព្រូមកមិនចូលមកកំពឿនស៊ីគេតូនីម្នាក់តូនីណាតូនីមកមកទាន់អាមកហើយអានេះខ្លាំងទេអូយចាំឆ្កែច្រើនម៉េះចាស់នឹងប្រហែលហ៎ប្រហែលម៉ែ9អាហើយនឹងមកពីណាពីណាមកច្រើនម៉េះ5អ4ហើយ5 9ហើយហ៎ណក់ហ៊ានមកហើយណាហ៊ានមកអត់ឈីទេមកមកអូនមកអើយចាក់ទៀតអើយចាក់ស្ញ៉ែតិចៗមកអត់ច្បងខ្ញុំអឺអូមកមួយនេះស៊ីបាយទេអឺស៊ីបាយទេណាមកវាឃ្លៀនវាឃ្លៀនខ្លាំងហ៎ខ្ញុំប្រឹងប្រៃអត់
អានឹងដាក់ឲ្យវាមទាកុំឲ្យវាពុះពេកនោះអានោះអានោះអាព្រោះអាព្រងឡាយអឹមនោះទៅណាបងសុំហ៎បងសុំបានឲ្យទៅនេះបងសុំបានឲ្យទៅណាបងអូចេះណាបងចេះណាចេះញ៉េចេះអានេះអត់បងសុំដែរមកបងសុំណាបងសុំមកឲ្យស៊ីហ៎អត់ចេះបងសុំទេបងមកអស់ហើយដាក់ឲ្យវាតោះមកព្រេងអូយគេសុបាយចិត្តគេអូយណហើយអរគុណដល់បងប្រុសមិត្តជីចាបានឧបត្ថម្ភឧបត្ថម្ភចាបាយឆ្កាយឲ្យវាមើលនេះណាបងនេះយកដាក់នឹងកដាលហ្មងហ្នឹងណានេះពីរនាក់នេះអត់មែនណាពីរនាក់នេះពីរនាក់នេះមានមកអូយពីរនាក់ណានេះនេះពីរនាក់នេះអើឈ្មោះឆាឆាហ៎មកដែរ៥ប្រៃអា៥ប្រៃមកនេះអីមក៥ប្រៃណាបងមកមកនេះមកលឿនបងពីណាណាឆ្ងាយមកព្រីងមកមកមកអឺមានអាព្រីងអានេះស៊ីច្រើនទៅមែនហ៎អូអានេះស៊ីច្រើនអានេះស៊ីច្រើនណាស់មកមកពោះវាហើយមកពោះហ៎អឺឯងគេស៊ីបាយទេណាអូយកូនខ្លួនឯងមើលសាច់ផងគាត់នោះបងបោះទៅពោះចានណាគាត់នោះមកគាត់នោះបោះពោះចានអូយអស់លីងអស់លីងអឺគាត់នោះបោះពោះចានក៏អាណាខ្លាចអាណាអាណាខ្លាចអត់ហើយហ៎ហើយស៊ីច្រើនគេមកនេះហ៎អានេះច្រើនគេនេះអានេះច្រើនគេនេះចេះអូចេះអូយបងឆ្កែច្រើនក្បាលមែនបងមួយនោះមកមកអញ្ចឹងគាត់ណោះអូយអស់លីងអើចាឆ្លៀតពេលនេះដែរខ្ញុំក៏សូមថ្លែងអំណរគុណទៅដល់បងប្រុសមិត្តជីរួមជាមួយខ្ញុំទាំងអស់ចាបានហើយនៅសត្វនៅក្រុមគ្រួសារកូនមើលនេះចាអូយមើលអាសត្វស្លាប់នោះក៏មកដែរហើយសូមឲ្យបានបុណ្យកសាទាំងអស់នេះចាបងបានធ្វើទាំងប៉ុន្មានម៉ានក៏សូមឲ្យបានដល់ញាតិរបស់បងចាគ្រប់គ្រប់គ្នាមិនថាញាតិបងនៅទីកន្លែងណាទេក៏សូមឲ្យគាត់ទាំងអស់គ្នាមកទទួលចារាល់មេផលកសាលនៃបុណ្យដែលបងបានធ្វើឲ្យកជូនពរឲ្យបងសុខសប្បាយឲ្យជាសុខភាពល្អក្នុងរង្វង់ក្រុមគ្រួសារបងមានសុខសុភមង្គលសូមឲ្យរួចចាក់ទុកទុកកម្មចាក់កម្មថ្មីសូមឲ្យរលាយបាត់រលត់សូន្យចាប់ពីថ្ងៃនេះរហូតតរៀងទៅបងបានទស្សនាដោយភាពរីករាយសប្បាយចិត្តសូមជម្រាបបងណាបងណាសាធុសាធុហើយចង់សួរបងទេនៅកន្លែងនឹងភូមិអីភូមិកភូមិកចាចាមិនភូមិត្រុំទេត្រុំរបស់ភូមិកមកគេហៅភូមិកដែរបើយើងដាក់ហៅភូមិត្រុំអានេះភូមិត្រុំហ៎ចាបាទត្រុំរបស់ភូមិកបាទហើយឆ្កែទាំងអស់ប្រហែលបងសរុបអូច្រើនណាស់ឆ្កែខ្ញុំ5 5 5 1 9ណាអូហែ1សងនោះមើលអូលឹបលោលឹបលោអញ្ចឹងមកមុនគេអត់ហ៊ានតែអត់អញ្ចឹងហ៎អត់ទេហើយបាយបាយបាយហើយនឹងអានេះសិតតែទិញណាយើងទិញពីផ្សារមកអាត្រីប្រឡាក់ទិញអស់55,000រៀលចាទិញមានបាយសាច់មន់ផ្លូវមោះអាចជាស្លាកមន់ពីរមិនអស់មួយអូយបើលឹកអូយអស់លេងចាមអូអានោះព្រៀនអានេះព្រៀនតែនេះមកបាញ់យូពោះហ៎ហ៎ឯងមកពោះបើស៊ីចានជាងគេពេញពេញចឹងហ៎អូយមកលឹកទៀតបងតាមលឹកទេនោះស្អីគេនឹងស្បោងនឹងខំខំស្អីគេហ៎អត់ទេអានឹងទឹកត្រីជូរអែមឲ្យវាលឹកមើលផ្លិតទៀតមើលដាក់មកស៊ីអត់អូអត់ទេទឹកត្រីដាក់ប្រៃប៉ាន់ហិលណាហែកដាក់មកហាត់ហិលស្អីអត់ទេបងកុំឲ្យវាញ៉ាំប្រៃឆ្កែកាលណាហូបប្រៃវានេះអូយអូអូនេះហ្នឹងណាគេទៅមកមកនេះមកនេះមកចឹងឡើងព្រោះហើយចាំបងឈប់ឈប់មកឈប់មកនេះអានឹងកាយទៅបាក់ចុះចឹងមកឈប់មកនេះពោះណាអូនចាំគ្នាខ្ញុំដាក់មកនេះគ្នាអូនអូនមិនកំពូដាក់គ្នាចឹងកូនគេមិននេះគេងាញ់នេះកូនងាញ់នេះងាញ់នេះមកព្រោះមកមកពុះពុះងាញ់នេះពុះពុះងាញ់គឺមើលនេះមកសាប់ស្អីគេនេះចាហ៎កាកែវកាកែវអូនេះមកដែរមកមានព្រឹកឡើងឯងរស់កណ្ដោព្រឹកឯងស៊ីហឹមហើយហើយវាអត់ហោះទៅណាទេអត់ទេដាក់តាមនឹងចាស់ចឹងវាកោសមកកោសមកងារស្លារីននោះណា
អូលាកតអូនពីយូរមកមើហាងមកហាងចាញ់មកមកមើហាងចាញ់មកមកមើហាងចាញ់ព្រៃព្រៃនេះព្រៃនេះព្រៃណាព្រៃមើហាងយើងមកព្រៃណាទៅណាក្រោយខ្នងក្រោយខ្នងអមាញ់ព្រៃព្រៃណាស់ណាស់ណាស់ឈោអាមួយនេះមើអានេះបានទៀតបងនេះអូដល់ឈ្មោះអត់ទាន់ឆ្អែតឲ្យកូនអស់បាយហើយអូ7ហ្នឹងអូយយយយយយទៅញ៉ាំមកលើហ្នឹងមិនបាក់ដៃអានេះទីកាចមើ7ណោបងមកហើយ7ចាក់បាយសិកាកែវក៏មកដែរមកណោ7អូនឹងងាយវិជ្រុះជុកមកលើដល់ឈើហើយដល់ពេលអញ្ចឹងវាអត់ខ្លាចយើងទេឥឡូវខ្ញុំពីទួយមែនរត់ទីចកដាក់ដល់នេះហាទីសាំដាំណោះទីរ៉ាត់ដល់3 ថ្ងៃអូនអើយអានោះឃ្លានយាគីអាទូដាក់ទៅស្អីអូមកណោះមកលត់ដល់អូយឃ្លានណោះឃ្លានណោះអូអាខាលឹកដាក់ធោះអូអីអាប្រាច់អែនឃ្លានណោះស៊ីហ៎អស់ហើយកូនអស់ហើយអូយមនុស្សដូចតាក់ឃ្លានខ្លះមិញបើមកមកមក10ប្រអប់ហ្នឹងឃើញត្រីតែមួយវាវាស៊ីអស់ម្នាក់អីគេអត់ទៅណាទីហល់អូដាឈ្មោះអូយគាត់ឃ្លានណាស់លោកអានេះគាត់ចាប់នោះក៏ចឹងដែរនោះចឹងអានោះក៏ចេះទៀតនោះចាប់ចាំមកណាពេលយើងហៅប្រឹងប្រៃឆ្លើយចឹងចាឆ្លើយអូអត់ជួយមាត់ឡងអូនអាមួយនេះមិនកាំងទេបាយច្រឡំណាតែយើងបានហើយចឹងយើងជ្រាបលាជ្រាបលាណាបាទបាទបាទហាមកអស់សត្វហ្នឹងហើយអ៊ំអើយខ្ញុំមានថ្ងៃនេះក៏ដោយសារម្ចាស់ជំនួយខ្ញុំគាត់នៅក្រៅប្រទេសណាអ៊ំគាត់នៅសហរដ្ឋអាមេរិកហើយគាត់ឧបត្ថម្ភប្រាក់ឲ្យខ្ញុំទិញបាយឆ្កែគាត់ធ្វើបុណ្យជាមួយមនុស្សផងធ្វើបុណ្យជាមួយសត្វផងណាអ៊ំចាហើយដោយសារតែគាត់គិតថាមនុស្សយើងកើតមកក៏មិនដឹងថាសាងវាមានកម្មវាមានបុណ្យជាមួយគ្នាអញ្ចឹងណាអញ្ចឹងក៏មិនដឹងថាផលបុណ្យហ្នឹងចាទទួលបានយ៉ាងណាផលកម្មទទួលបានយ៉ាងណាអញ្ចឹងគាត់មានតែធ្វើបុណ្យនេះគឺគាត់ធ្វើដោយចាដោយដូចថាធ្វើទាំងរួមតម្ងណាមិនថាមនុស្សមិនថាសត្វទេគឺគាត់ធ្វើឲ្យទាំងអស់ហើយខ្ញុំថ្ងៃនេះបានយកទឹកប្រាក់របស់បងប្រុសមិត្តជីនិងភរិយាព្រមទាំងកូនកូនរបស់គាត់ចាយកមកទិញបាយចំនួន 55,000 រៀលចាជូនទៅដល់ឆ្កែ9ក្បាលបងថ្ងៃនេះភូមិនេះគឺថាឆ្កែច្រើនមែនតើចាហើយក៏សូមជូនបនបងហើយក៏ជូនបនដល់អ៊ំណាអ៊ំណាហើយបងស្រីណាបងណាចាឲ្យបានបនស្មើគ្នាណាបាទហើយសូមបញ្ជាក់ផងដែរថាបងមិត្តជីនិងក្រុមគ្រួសារគាត់ជាសប្បុរសជនខ្មែរយើងរស់នៅទីក្រុងឡូសអាន់ជេលេសរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកហើយគាត់បានផ្ដល់ប្រាក់ឲ្យខ្ញុំនឹងក៏ទិញជាបាយសម្រាប់ឲ្យសត្វស្នក់ឃើញកន្លែងណាឲ្យកន្លែងហ្នឹងចឹងណាបាទចឹងនៅភូមិនោះមកវេនៅភូមិកបាទបាទហើយខ្ញុំទៅតែទៅធ្វើវត្តនៅវត្តបុណ្យណាទៅចាប់ប្រហែលថ្ងៃមុននេះហើយឥឡូវមកជួយគេនៅភូមិកនឹងទៅចាប់មិញហ្នឹងបាទអរគុណណាអ៊ំណាអរគុណហើយជម្រាបលាណាបងបាទណាបាទបាទគេថាធ្វើបុណ្យជាមួយមនុស្សក្តីសត្វក្តីឲ្យតែពេលឃ្លានអញ្ចឹងបានបុណ្យណាណាបងណែចាចាមុនណែអូលូនមកឃើញបងមកពូហ៎គេពូហ្នឹងកំប៉ោងប៉ោងណែឃ្លានទៀតមកឈរមកនេះមកឈរមកជម្រាបលាបាទស៊ូមួយបាទស៊ូមួយអត់ទេលិតណោះសំបីតសាលមកគ្របកុំឲ្យសាលដែរលោកមកសឹកហ៊ានមកអាមួយនេះអាណាអត់ហ៊ានមកដឹងតែអត់បានញ៉ាំនេះអានេះឆ្លាតជាងគេអានេះឆ្លាតខ្លាំងណាស់ឥឡូវទៅញ៉ាំបើមើលចាបងចាអើយឆ្លាតខ្លាំងណាស់ឆ្លាតខ្លាំងណាស់ហើយអាសំមៅនេះក៏ចឹងដែរនេះអាចមៅនេះហ៎គេមកនឹងមកក្រោយគេអស់ហើយកូនអស់ហើយអត់បានស៊ីគ្នាបន្តខំអូយចាំថ្ងៃក្រោយយើងមកទៀតហ្នឹងហើយមកច្រើនខ្ញុំដឹងកន្លែងអ៊ំភូមិអ៊ំឆ្កែច្រើនណក់មើលវិស័យទឹកទៅដើមគោផឹកទឹកបងអីក៏ចេះអីចេះម៉េចអូយទៅដេញគោចេញវាផឹកទឹកនេះណានេះអស់ទៅណាអស់ទៅណាហ្នឹងវាមកគិតថាក្នុងនឹងមានទៀតណាមកឃ្លានណានេះចាលាហើយចាចាចាសុខសบายចាចាសុខសบายចាសុខសบายអ៊ំណាមួយថ្ងៃដូចគ្នាចាអឺមកឃ្លានគេ
ចាហ្នឹងហើយចាឥឡូវបងដើរប្រមូលនេះឥឡូវបងដើរប្រមូលសម្ញាំចោលកុំឲ្យចាកុំឲ្យប្រឡាក់ភូមិត្រូវហើយអូយមករោមបងឯងរោមឡើងព្រៀតហ្មងណា